បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា បាទនៅក្នុងសង្គម YouTube ថ្ងៃនេះខ្ញុំមានវត្ថុមង្គល3តួអង្គបាទរបស់នេះសូមបញ្ជាក់ដែរថានៅជាមួយខ្ញុំតាំងតែប្រសង់មកម្លេះបាទនៅប្រសង់ម្លេះនៅជាមួយខ្ញុំកាន់ភាសាបានបើជាទងមកភាសាបានខ្ញុំសឹកបាទអញ្ចឹងណានៅភាសាថាពីរភាសាចុះនេះហ្នឹងហើយព្រោះអានេះគេហៅថាធ្គាមអឆ្អឹងដំរីបាទសូមអធិស្ឋានបាទឡំធ្គាមដំរីឆ្អឹងដំរីសុទ្ធស៊ីនរបស់ពិត100%ណាបាទយកទៅមើលថាយកទៅមើលយកទៅអីមិនមកថាមិនមែនជាឆ្អឹងដំរីទេអាអាចជាសងបច្ច័យវិញណាបាទឆ្អឹងដំរីសុទ្ធស៊ីន100%ណាគាត់ថាក្បាច់រចនាឆ្លាក់បាទអញ្ចឹងសាច់ដំរីគឺសោះសោះអញ្ចឹងហើយមានសរសៃសរសៃអញ្ចឹងបាទតែស្អាតបាទណាយើងត្រាំប្រេងត្រាំកមួននោះទៅលាបប្រេងនៅកមួនសិទ្ធិនោះកាន់ភាសាបុរាណថាអស់លោកណាមានចម្លាក់ព្រះចម្លាក់អិសីវត្ថុស័ក្តិសិទ្ធិអញ្ចឹងណាពេលតែលោកចូលកាន់ព្រះវស្សាអាចយកទៅផ្ញើនឹងលោកឲ្យកាន់ភាសានៅជាមួយលោកអញ្ចឹងរបស់នោះនឹងមានអានុភាពដែលជាខ្លាំងបំផុតអញ្ចឹងរបស់នេះអានៅជាមួយខ្ញុំថាតិចមួយភាសាយូរពីរភាសាអញ្ចឹងណាមាន4តួអង្គតែមួយអង្គទេខ្ញុំជាទៅខាងព្រៃនគរបាត់ហើយណាបាទជារបស់ចាស់របស់ខ្ញុំណាបាទនេះព្រះភិក្ខណេតព្រះក្បាលដំរីកូនព្រះសិវៈបាទគឺហាសនាមរថានៅមនុក្តីសម្រេចកំចាត់បងនៅអពមង្គលបាទអញ្ចឹងជនជាតិគេហ្នឹងគេគោរពគេតែងតែដាក់នំនៃដើម្បីសែនដើម្បីនៅមនុក្តីសម្រេចគ្រប់ការងារគ្រប់ភារកិច្ចអញ្ចឹងទៅកំចាត់នៅភ័យអន្តរាយទាំងឡាយទាំងពួងពាក្យថាការពារគ្រប់ដានតែម្ដងបាទណាហ្នឹងហើយព្រះភិក្ខណេតព្រះវិស្ណុឬហៅព្រះនរាយខ្លះគេហៅព្រះនរាយអញ្ចឹងទៅបាទបាទនេះជាពីរអង្គបាទគឺវិស្ណុសំដែងរិទ្ធចឹងដែរបាទណានេះដៃ4គង់នេះឈរដៃ8អាដៃ6បាទតែຂະຫນាត់ធំធំបាទណាຂະຫນាត់ធំធំមិនតូចទេបាទណាមើលដាក់មើលម្រាមដៃខ្ញុំណាពីរម្រាមដៃបាទវែងពីរថ្នាំងដៃពីរថ្នាំងដៃចាបាទអញ្ចឹងធំធំបាទណាព្រះវិស្ណុនេះគឺជាអាទិទេពបាទណាយ៉ាងណាព្រះអាទិទេពគឺព្រះវិស្ណុនោះគឺខ្លាំងតែម្ដងបាទខាងការពារលៀបជ័យអញ្ចឹងទៅបាទដោយសារយើងគោរពយើងមានគាថាចឹងអល់ព្រះនរាយអីក៏មានដែរបាទគេអាគាថាហ្នឹងឲ្យច្រើនភ្លេចអស់ខ្លះទៅបាទរៀនទៅមិនបានប្រើទៅក៏លះបង់ចោលខ្លះទៅបាទសាច់ស្អាតណាសាច់កមួនបាញ់ពិលភ្លើងចូលតែម្ដងណាសាច់កមួនស្អាតណាយូរឆ្នាំហើយបាទនេះបាទធ្វើបតោងស្អាតឡើងកទ្រឹកទ្រឹដោះម្រះចឹងនេះបាទនឹងស្នឹមហើយបាទអញ្ចឹងណាបាទ3តួអង្គនេះជាវត្ថុបុរាណហើយបាទណាវត្ថុបុរាណហើយនៅជាមួយខ្ញុំយូរហើយប្រសិទ្ធប្រសិទ្ធិអភិសេកហ្នឹងក៏រៀបច្រើនដងហើយណាបាទរាប់មិនអស់បាទអញ្ចឹងអស់លោកស្លាញ់ពេញចិត្តអាចចែកជាវបានណាបាទ3តួអង្គហ្នឹងបាទជារបស់កម្របាទតម្លៃក៏គូសមដែរបាទណាណាតួអង្គដែលតួអង្គដែលចេះចេះថ្លៃឆ្លាក់ថ្លៃណាស់បាទចេះចេះហ្នឹងបាទព្រះវិស្ណុហ្នឹងគឺតម្លៃទាំងថ្លៃចង់និយាយចឹងណាចម្លាក់បាទនេះចម្លាក់ដៃបាទណាចម្លាក់ដៃព្រះវិស្ណុប្រម៉ែននេះបាទឬក៏រូបអីផ្សេងផ្សេងទៅគេគិតតាមដៃតាមក្បាច់រចនាអញ្ចឹងណាបាទបើព្រះអង្គបិទមុខបិទអីឈ្នះមីអីហ្នឹងគឺតម្លៃធម្មតាទេណា5 6ម៉ឺនអីចឹងទៅប្រហែលនេះអីចឹងទៅឡើងបន្តិចទៅអញ្ចឹងស្រឡាញ់ពេញចិត្តអស់លោកអាចចែកជាវបានណាតាមលេខ Telegram របស់ខ្ញុំបាទ088 24 79 826បាទមួយសាច់ដល់បាទមានពលឹងមានពលះបាទមានអំណាចតែម្ដងបាទបាទសូមជម្រាបលាក៏សូមអរគុណបាទដែលហេងហេងទាំងអស់គ្នាបាទ។